ឥឡូវខ្ញុំសួរថាចេះអ្នកឯងកើតមកចេះធ្វើខុសហ៎ខ្ញុំសួរឥឡូវខ្ញុំមិននឹកឃើញលក់សបផ្សាយបានខ្មែរចុះអ្នកឯងមិនចេះនឹកឃើញសបផ្សាយបានខ្មែរអត់វាអាម៉េចគេដឹងខ្លួនខុសគេសុំតោះអាហ្នឹងអូខេតែអ្នកខ្លះដេកអត់ប្រយោជន៍សួរមានជួយអីដល់ជាតិអត់ទេក៏មិនប្រាប់ខ្ញុំខ្ញុំអត់ទាន់ចុចចូលឈ្មោះចូលឈ្មោះចំណាតែខ្ញុំចុចឈ្មោះចំណាអត់មានទុកមុខទុកមាត់ឲ្យទេខ្ញុំប្រាប់ខ្ញុំអត់ដែលចូលចិត្តទៅពីណាមើលវីដេអូខ្ញុំមួយមួយខ្ញុំមិនដែលលើកវីដេអូពីណាមកនិយាយញ៉ៃញ៉ៃអីទេចាអាខ្លះនោះធ្វើបំពេញជាតិរាប់សិបរាប់សិបរាប់ផ្លិចអីធ្វើខ្លួនឯងអស់ចាអញម៉ងរេឡើយ បើបងដឹងខ្លួនខុសបងត្រូវកែតាចរិតនឹងចេញណាបងបាទដោយសារតែយើងធ្វើអ្វីដែលមកមិនពេញភ្នែកដល់បងប្អូនយើងហើយបានគេរិះគន់បានគេថាហើយបងកុំលើកឡើងថាអ្នកនោះធ្លាប់ធ្វើខុសចេះខុសចុះបាទហើយបងធ្វើខុសតាមដែរតើនេះជា content សម្រាប់ប្រម៉ូទផលិតផលឬមួយក៏យ៉ាងម៉េចដែរបើបងបើថាវ័យប៉ុណ្ណេះហើយគឺប្រហែលជាល្មមបាទល្មមនឹងចេះយល់ដឹងក៏ដូចជាកេះចេះគិតហើយបាទហ្នឹងហើយអត់ចាំបាច់ទៅថាក្មេងៗក្រោយៗគេចាំបាច់ប្រាប់ទេបាទបើគេធ្វើខុសឲ្យគេធ្វើខុសចុះបាទឲ្យគេធ្វើខុសចុះប៉ុន្តែយើងកុំយកគំរូតាមយើងកុំយកអ្វីដែលមិនល្អប៉ះពាល់ដល់សង្គមដល់គេយកមកប្រមូលផលិតផលលក់ដើម្បីរបស់ខ្លួនឯងនេះដើម្បីឲ្យមានគេចាប់អារម្មណ៍ដល់ពេលគេរិះគន់គេថាបងកុំប្រកែកហើយកុំថាឲ្យគេវិញពីព្រោះវាជ្រុលមែនបាទវាជ្រុលមែនជាងបងប្អូនឃើញស្រាប់ហើយហេតុអីបាទហេតុអីក៏យកតែថាអក្សររបស់ជាតិយើងយកទៅសរសេរដាក់បាតជើងអញ្ចឹងហ្នឹងហើយបងប្អូនគ្រាន់តែឃើញកលេចឃើញឆ្វាច់មកក៏មានអារម្មណ៍ថាអូបាទបើថានិយាយលក្ខណៈថាអូអាក្រក់ស្ដាប់វាថាមនុស្សហ្នឹងបែរជាមិនគ្រប់ទឹកទេមើលទៅបាទដែលថាអញ្ចឹងបាទកុំបាទនេះគឺជាការប្រមាថមួយដល់អក្សរសាស្ត្រជាតិខ្មែរហើយអក្សរខ្មែរគឺជាអក្សរទេពដែលបងប្អូនយើងតាំងពីបរមបុរាណមកគឺគាត់តែងតែយកអក្សរខ្មែរយកទៅសាក់ជាយ័ន្តជាកថាបាទដើម្បីយកមកឃុំគ្រងថែរក្សានៅរាងកាយក៏ដូចជាក្រុមគ្រួសារក៏ដូចជាបាទថែរក្សានៅរបស់របរមួយក៏ដូចជាសុំនៅសេរីសួស្តីដែរហេតុអីក៏បាទបងប្រើអក្សររបស់ជាតិយើងនេះយកទៅដើម្បីប្រមូលតែផលិតផលកប៉ិកកប៉ុករបស់បងនេះបងអត់មានអីប្លែកបងអត់មានអីថ្មីបងអត់មានអីធ្វើឲ្យបាទភ្ញៀវបងក៏ដូចជាបងប្អូនយើងចាប់អារម្មណ៍ផលិតផលរបស់បងឬមួយក៏យ៉ាងម៉េចគិតមិនឃើញឬក៏យ៉ាងម៉េចគឺខ្ញុំប្រហែលជាមិនដឹងទេបងប្អូនបាទប៉ុន្តែរឿងនេះមួយគឺជៀសទៅណាបាទអត់មានទៅយករបស់របរបាទជាតិសាសន៍អានេះគឺថាវត្ថុបាទរបស់ជាតិសាសន៍ហើយដែលយកមកដាក់មកបាទមើលទៅវាដូចខុសទំនងពេកហ្នឹងបងប្អូនបាទហើយខ្ញុំសូមស្ដីបន្ទោសហ្មងចុះបាទថាគួរតែគិតឲ្យបានវែងឆ្ងាយមុននឹងធ្វើអ្វីមួយបាទ content អីច្រើនណាស់បាទសម្រាប់ប្រម៉ូទមើលអ្នកដែលគាត់លក់បាទលេលក់ផលិតផលអីផ្សេងគឺគាត់មានសមត្ថភាពរបស់គាត់បាទដើម្បីទាក់ទាញនៅអារម្មណ៍បាទភ្ញៀវរបស់គាត់ដើម្បីឲ្យគាត់ទិញគាត់មានវិធីសាស្ត្រអីច្រើនណាស់ហើយគេសិតមានលុយរាប់ពាន់លានរាប់ម៉ឺនលានដុល្លារអញ្ចឹងគេអត់មានមកគេថាកប៉ិកកប៉ុកអញ្ចឹងហើយមកចេញមកផ្លាច់ខុសគេតែម្ដងបាទហើយដល់ពេលគេថាឲ្យគេវិញអេវាចឹងទៀតណាបងប្អូនគេថាយើងគួរតែទទួលយកព្រោះយើងខុសមែនវាមិនត្រូវវាមិនសមបាទវាមិនសមហើយត្រង់ចំណុចដែលថាឃើញគេខុសហើយបងចង់ថាគេធ្វើមុនខុសអីអារឿងអីណាជាតិគេខុសបានហេតុអីក៏ខ្ញុំប៉ុណ្ណឹងខ្ញុំខុសមិនបានខ្ញុំសុំទោសខ្ញុំអីខ្ញុំថាមនុស្សយើងម្នាក់ៗវាតែងតែមានខុសប៉ុន្តែបើយើងឃើញគេខុសហើយយើងគួរតែមុននឹងធ្វើអីយើងគិតពិចារណាទៅថាកុំឲ្យខុសដូចគេទៅហើយអាវប្បធម៌ខុសហើយសុំទោសខុសហើយសុំទោសនេះសូមបាទសូមកុំឲ្យមានទៅសូមបកឲ្យថាបកមកវិញឲ្យជាការប្រឹងគេថាគំនិតថាពិនិត្យបច្ច័យឲ្យម៉ត់ចត់ឲ្យមែនតែនមុននឹងយើងបង្កើតអីមួយដើម្បីឲ្យទស្សនិកជនដូចជាអ្នកគាំទ្រផលិតផលរបស់យើងបាទ ដើម្បីឲ្យគាត់មើលហើយវាមិនខុសហើយបើយើងអាងបន្តិចមកខ្ញុំខុសជាលើកទី1ខ្ញុំសុំទោសសុំទោសហើយបើអាសុំទោសមិនចេះពីចិត្តទៀតតែតើបងប្អូនគិតយ៉ាងណាខ្ញុំមិនចង់ឲ្យថាខ្មែរមើលមុខខ្មែរគ្នាមិនចំទេដោយសារតែរោគប្រាក់ចំណូលចូលបាទកាពះចាំថ្ងៃរបស់ខ្លួនហ្នឹងហើយអញ្ចឹងការរកស៊ីក្តីក៏ដូចជាបាទការប្រម៉ូតអីផ្សេងផ្សេងក្តីគឺយើងមានបែបបត់អីច្រើនណាស់បាទសម្រាប់តាក់ទាញភ្ញៀវបាទតាក់ទាញអតិថិជនអញ្ចឹងយើងគួរណាស់តែប្រើបាទឲ្យវាចំគោលដៅប្រើឲ្យវាមានន័យកុំប្រើដែលអត់ន័យបាទប្រើឲ្យធ្វើឲ្យអាប់យុសបាទបំផិតបំផ្លាញដូចជាបាក់មុខមាត់បាទប្រទេសណាដែលដល់ថ្នាក់ហ្នឹងដែលដល់ថ្នាក់ហ្នឹងហើយក៏បានបាទគាត់បានធ្វើកិច្ចសន្យាឲ្យដែរប៉ុន្តែរឿងនេះក៏ខ្ញុំមិនចង់លើកយកមកនិយាយដែរបាទប៉ុន្តែគាត់ថាពេលខ្លះអូសទៅវាឃើញអញ្ចឹងទៅក៏មានអារម្មណ៍មួយថាពិតជាឈឺចុកសៀតណែនពេញអរ៉ាដែរដោយសារតែអក្សរសាស្ត្រដែលខ្ញុំធ្លាប់តែរៀនសរសេរដាក់ក្នុងសៀវភៅបាទធ្លាប់តែគូសបាទនៅលើក្តារខៀនហ្នឹងហើយហើយបងប្អូនយើងមួយចំនួនច្រើនទៀតក៏គាត់យកតែសាក់ជាយ័ន្តជាអីការពារបាទសូត្រគាថាអីការពារខ្លួនអញ្ចឹងទៅក៏មាននេះគឺជាអត្ថប្រយោជន៍នៃអក្សរសាស្ត្រជាតិខ្មែរគឺជាអក្សរទេពហើយបើបងប្រមាថអក្សរទេពប៉ុណ្ណឹងបាទខ្ញុំមិនមែនដាក់រមៀទេគឺខ្ញុំគិតថាប្រហែលជាអូខេបងរស់ស៊ីបានតែមួយឆាវទេមួយប្រាវទេហ្នឹងហើយប្រហែលជាទៅមុខគឺប្រហែលជាអាចឡងចុងគាត់ថាបានពីព្រោះអីការប្រមាថបាទរបស់ហើយជាតិសាសន៍យើងនីមួយៗគឺតែងតែហុចផលឲ្យមកវិញបាទវាអត់យូរហើយនឹងឆាប់ទេបើយើងធ្វើឲ្យត្រឹមត្រូវធ្វើឲ្យល្អបាទអ្នកថែរក្សាយើងក៏គាត់តាមមើលតាមនឹងដែរហ្នឹងហើយអញ្ចឹងវីដេអូថ្ងៃហ្នឹងក៏អត់មានអីច្រើនដែរគ្រាន់តែបញ្ចេញមតិប៉ុណ្ណឹងបាទហើយសង្ឃឹមថាក្រោយៗទៀតកុំយកគំរូតាមគាត់ឲ្យសោះបាទពីព្រោះនេះគឺជាគំរូដ៏អាក្រក់